អូយលឺតែសំឡេងពុះហ្នឹងក៏គួរឲ្យឃ្លានដែរមែនទេបងប្អូនប៉ុន្តែអត់ដឹងថារសជាតិយ៉ាងណាទេនិយាយឲ្យចំទៅមិនមែនជាអ្នកជំនាញធ្វើម្ហូបអីទេគ្រាន់តែមកធ្វើអាចឲ្យអ្នកផ្ទះញ៉ាំបានឆ្ងាញ់មិនឆ្ងាញ់ក៏ចេះតែញ៉ាំទៅបើគេធ្វើឲ្យញ៉ាំហើយថ្ងៃនេះដែរគឺខ្ញុំមកខត្រីខ្មាន់បងបងស្គាល់ត្រីខ្មាន់ទេចាត្រីខ្មាន់វាប្រភេទត្រីដូចជាមួយនឹងត្រីឆ្កោកដែរគ្រាន់ថាសាច់របស់គេរៀងលឿងជាងអញ្ចឹងណាហើយរៀងស្វិតជាងត្រីឆ្កោកបន្តិចត្រីហ្នឹង1 2គីឡូកាត់ក្បាលស្លស្ងោរជ្រក់យូរហើយនៅសល់កតុយនោះក្នុងទូកកក៏នឹកឃើញថ្ងៃនេះម៉ាក់ចង់ខចំពោះរបៀបខនឹកឃើញបែបណាខបែបហ្នឹងនិយាយរួមទៅឲ្យតែក្នុងចិត្តតែគិតចង់ធ្វើអីគឺធ្វើអញ្ចឹងហ្មងមិនដែលចេះធ្វើក្បួនដដែលដដែលទេថ្ងៃនេះត្រីហ្នឹងខ្ញុំកាត់ជា3កង់ខ្ញុំប្រឡាក់គ្រឿងចាមានទឹកត្រីចេនស្ករអីបន្តិចបន្តួចចឹងទៅជាមួយនឹងខ្ទឹមបន្ទាប់មកខ្ញុំមកម្លេងខ្ទឹមលេងក្រហមខ្ទឹមសខ្ទឹមក្រហមហើយខ្ញុំកូរជាមួយនឹងស្ករត្នោតដាក់គ្រឿងដូចគ្នាដែរចាក់ចូលតែម្ដងហើយខ្ញុំក៏សាក់ធ្វើតាមគេដែរអញ្ចឹងណាខ្ញុំឃើញគេខពីច្រើនគេម្លោចនៅខាងក្រៅហើយគេយកមកចាក់ហើយក៏ធ្វើបដាឆ្លៀតជូតសម្អាតកន្លែងចក្រានហ្នឹងបដាប្រហែលថ្ងៃហ្នឹងរវល់លក់ដូរផងក៏ធ្វើម្ហូបផងទៅក៏មិនសូវជាបានជូតវារៀងកក្រិចដែរចាមកជូតសម្អាតបដាក៏ដាក់ខចោលបដាទុកញ៉ាំពេលល្ងាចនិយាយរួមខហ្នឹងគឺញ៉ាំជាមួយនឹងស្វាយខ្ចីញ៉ាំមួយនឹងបបរខរងាប់បើកភ្លើងតិចតិចនៅពេលដែលម្ខាងរៀងចូលជាតិហើយយើងត្រឡប់មកខាងទៀតអូយបងបងអើយឡើងកណោតែមានអីបងប្អូនពេលញ៉ាំពេលល្ងាចឡើងអូយឆ្ងាញ់ដែរតាដាក់ជាមួយនឹងស្វាយកៅចិនខ្ចីខ្ចីហ្នឹងអូឆ្ងាញ់ណាស់ហើយមកក៏ចង់ខអឺក៏ចង់ស្ងោរញ៉ាំហ្មងហើយខ្ញុំយកវាមកជុំខញ៉ាំហើយញ៉ាំមិននឹកឃើញថតត្រីខ្មាន់អីយ៉ាសាច់វាណែនល្អនេះម្ទេសញ៉ាំមួយស្វាយសាច់នេះឆ្ងាញ់មែនឆ្ងាញ់ណាស់បងបងអើយមើលសាច់គេ។